ៅពីនេះទៅទៀតណាគាត់សា此外ក្រៅពីនេះទៅទៀត由柬埔寨青年联合会主办的吴哥松干节活动បាទយើងបកខាងស្ដាំដៃតើនេះសិនក្រៅពីនេះទៅទៀតបាទកម្មវិធីនេះរាល់តុងយើងបកកម្មវិធីបុណ្យអង្គរសង្ក្រានអ៊ូកើសង្កាន់ក្រៅពីនេះទៅទៀតបាទកម្មវិធីបុណ្យអង្គរសង្ក្រានដែលផ្ដួចផ្ដើមធ្វើដោយសហភាពសហព័ន្ធយុវជនកម្ពុជាយោនឹងដោយសសយកគេប្រើ柬埔寨青年联合会ណាអាហ្នឹងសសយកណាបាទកម្មវិធីបុណ្យអង្គរសង្ក្រានដែលផ្ដួចផ្ដើមធ្វើឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាជាងយូនឹងនៅណែជាងយូនឹងយើងបកថានឹងនៅកំឡុងពេលបុណ្យចូលឆ្នាំខ្មែរឆ្នាំនេះ今年的建新年ណានឹងនៅកំឡុងពេលនៃបុណ្យចូលឆ្នាំខ្មែរឆ្នាំនេះ在暹粒省举行ប្រារព្ធធ្វើឡើងនៅខេត្តសៀមរាបបាទ举行នឹងប្រារព្ធធ្វើឡើងណាប្រារព្ធធ្វើឡើងនៅខេត្តសៀមរាប与往年相比បើប្រៀបធៀបជាមួយនឹងឆ្នាំមុនមុនវងនេះហ្នឹងគេហៅឆ្នាំមុនមុនឬក៏គេហៅថាឆ្នាំរាល់ដងបើប្រៀបធៀបជាមួយនឹងឆ្នាំមុនមុន今年的活动កម្មវិធីនៃឆ្នាំនេះនឹងកាន់តែកក្រឹកកក្រែងឡើងបាទកឹងជាហ្នឹងមានថាកាន់តែថែមយើងបកថាកាន់តែឬក៏បន្ថែមអញ្ចឹងណានឹងកាន់តែកក្រឹកកក្រែងឡើងខ្លឹមសារក៏នឹងបាទយាជាងក៏នឹងណាខ្លឹមសារក៏នឹងបន្ថែមបាទភាពសម្បូរបែបច្រើនសន្តានផងដែរបាទណាសម្បូរបែបច្រើនសន្តានគេប្រើហ្វឹងហ្វូតួឆាយក៏ស្ណាបាទសម្បូរបែបច្រើនសន្តានហ្វឹងហ្វូតួឆាយបាទអូខេអញ្ចឹងលោកសិស្សសូមបកម្ដងទៀតណាកម្មវិធីក្នុងឆ្នាំនេះនឹងកាន់តែកក្រឹកកក្រែងខ្លឹមសារក៏នឹងកាន់តែមានភាពសម្បូរបែបច្រើនសន្តានផងដែរអូខេតោះលោកសិស្សសូមបកបញ្ចប់នៅអត្ថបទធំនេះតែម្ដងនៅខាងក្រោមនេះចាប់ពីហ្វូសុងលីឧបនាយករដ្ឋមន្ត្រីនិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាឯកឧត្តមហ៊ុនម៉ាណីចង់បង្ហើបឲ្យដឹងថាពិធីបួងសួងសុំក្តីសុខបាទនិងក្រមអធិបតីភាពដោយផ្ទាល់ដោយព្រះមហាក្សត្របាទនរោត្តមសីហមុនីផងដែរអញ្ចឹងមានថាព្រះអង្គនឹងមានវត្តមាននៅទីនោះបាទផ្ទាល់តែម្ដងបាទពិធីលើកនេះបាទ